បាទសូមគោរពជម្រាបសួរទៅកាន់ប្រូទាំងអស់គ្នាជាងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like X អូខេវគ្គនេះបណ្ដាខ្ញុំសូមបង្ហាញអំពីរបៀបនៃការដែលធ្វើលក្ខណៈ setting កំណត់ setting នៅក្នុងរូអូ Survivor អូខេលក្ខណៈពិសេសរបស់វានោះគឺយើងអាចប្រើកម្មវិធីជំនួយក្នុងការលេងឲ្យវារៀង smooth ក្រាន់បើបើសិនជាខ្ញុំនេះខ្ញុំបាន record អញ្ចឹងវារៀងតាក់តាក់សូមអធិស្ឋានទុកជាមុនផងបើសិនជាមានបញ្ហាតាក់តាក់តិចតួចអញ្ចឹងតែបើសិនជាយើងបញ្ជាក់សោះថ្មីបើសិនជាយើងអត់ record ទេគឺវាអត់សូវជាបញ្ហាហ្មងទេសម្រាប់ RAM 3G ទៅ 4G នៅប្រឡងនេះហ្នឹងហើយហើយអ្វីដែលតាក់នឹងពីឆានមកពីអ៊ីនធឺណិតក៏អាចនឹងតាក់ដែរដូចជាសេវាអញ្ចឹងដូចជាយើងរត់ដល់ណាដល់ណីលេងខ້ອຍមកក្រោយវិញអញ្ចឹងប្រហែលហ្នឹងហើយអញ្ចឹងវាអាចបញ្ហាអញ្ចឹងអូខេឥឡូវខ្ញុំថយសលេងទៅវាហ្គេមខ្ញុំបើកចោលអញ្ចឹងហ្នឹងហើយគឺកម្មវិធីជំនួយខ្ញុំអាចបង្ហាញតិចគឺអូខេឥឡូវយើងចូលទៅក្នុងទូរស័ព្ទរបស់យើងនឹងទូរស័ព្ទរបស់យើងនេះបាទកម្មវិធី Game Buster អូខេឥឡូវបើសិនយើងធ្វើការដោនឡូតគឺយើងចូលទៅក្នុង Play Store សម្រាប់ Android iOS ខ្ញុំមិនដឹងថាមានអត់ដែរទេអូខេនេះបាទយើងធ្វើការដោនឡូតទៅដោយសារតែខ្ញុំបានតម្លើងហើយអញ្ចឹងវាហើយអ្វីសំខាន់ខ្ញុំអត់ទាន់បានអាប់ដេតទេតែអីហ៎មិនទាន់អាប់ដេតក៏មានបញ្ហាដែរឥឡូវយើងចូលទៅកន្លែង Booster ហ្នឹងទៅ Game អូខេយើងចូលកន្លែង Rural Survivor សម្រាប់យើងលេង Game Rural Survivor ហ្នឹងហើយអូខេឥឡូវវាកំពុងអាចដើរវាកំពុងអំឡែងតាមធម្មតា Game 1 1បើសិនជាយើងលេងវាអូខេឥឡូវយើងបើកសារថ្មីអូតាមពិតដូចជាខ្ញុំអត់លេងម្ដងហើយដល់ពេលខ្ញុំលេងម្ដងទៀតវាអត់អូខេចាំមើលសិនគឺវាបានបើកម្សាទៀតប្រូអស់គ្នាហ្នឹងហើយមិញខ្ញុំបានចុចបិទវាអូខេឥឡូវយើងធ្វើការបើកម្សាទៀតទៅគឺហ្គេមទូទៅបើសិនជាយើងលេងដំបូងវាមេវារៀងយថាអានេះវាក្បែរ 2G ហើយតែដល់ពេលយើងលេងយូរយូរទៅមិនមែន 2G បងប្អូនបើមិន4ក៏ទៅ 5G ដែររੂអូ Survivor គឺយើងលេងទៅវាកាន់តែធំទៅធំទៅ CC តណៃធំទៅធំទៅនិយាយទៅវាជាអៀតខ្លាំងមែនតើហើយអញ្ចឹងបើទូរស័ព្ទយើងរែងទូទៅវាតុបស្កាត់អញ្ចឹងវាតុបអត់បានទេអញ្ចឹងពិបាកមែនតើជាពិសេសអាហ្គេម Online តែម្ដងបាទនិយាយពិតប្រកបមកបាទអត់មានកុហកអីទេហ្នឹងហើយអូខេឥឡូវយើងធ្វើការបង្ហាញអំពីរបៀបនៃការកំណត់ setting សម្រាប់ game Rural Survivor តែម្ដងឆ្នាំ2019ជាងហ្នឹងហ្នឹងហើយដោយសារតែ game មួយនេះគឺបានអាប់ដេតដែរហ្នឹងហើយគឺអាប់ដេតច្រើនមែនទែនហើយប៉ុន្តែខ្ញុំអត់សូវដែរលេងឬក៏អត់បានលេងហ្មងតែដោយសារតែខ្ញុំអត់សូវជិះលេង game Rural Survivor ទេអូខេហើយខ្ញុំបង្ហាញនេះខ្ញុំបង្ហាញនេះគឺត្រឹមតែ RAM ត្រឹម 3G ឬ 4G ទេបាទ 4G ឡើង 3G 4G ឡើងតែម្ដងបើមិនជាក្រោម 3G ខ្ញុំប្រហែលជាមានបញ្ហាតែដោយសារតែវាទាបខ្លាំងមែនទែនហ្មងអូខេអូខេឥឡូវយើងមកដល់កន្លែងដែរតើបាទហ្នឹងហើយគឺឥឡូវ setting របស់ខ្ញុំមកដល់ទៅកំណត់កន្លែងណាខ្ញុំឥឡូវខ្ញុំ search មើលសិនអូខេកន្លែងនេះខ្ញុំដាក់ low ហើយកន្លែងនេះ smooth ហើយកន្លែងនេះបាទបើសិនជាយើងត្រឹមមកស្មោលយើងអាចមើលឃើញយើងដាក់ balance ក៏បានដែរប៉ុន្តែបើទូរស័ព្ទយើង on មែនទេយើងដាក់ crown នេះបាទអា crown ហ្នឹងហើយកន្លែងហ្នឹងមិនបើកវាទេមកដំបូងបើសិនជាយើងបើកដំបូងវាអាចនឹងបើកតែយើងអាចបិទវាទៅដោយសារតែទូរស័ព្ទរបស់យើងរៀលមុនមុំអញ្ចឹងណាអូខេអាកន្លែងនេះបាឡែនដដែលអូខេឥឡូវយើងដាក់ text អាហ្នឹងសិនជាមើលសិនយើងឥឡូវយើងមើលសិនទៅឃើញទេបងប្អូននេះឃើញវារៀង smooth ជាងមុនអត់ឃើញអត់អូខេវា smooth ខប់ខប់ហ្មងបាទអានេះសាខ្ញុំ record ទេបងប្អូននេះហ្នឹង record ទេបើសិនជាអត់ record អត់អញ្ចឹងទេហើយ graphic វារៀងតលាក់ទេបាទបើមើលទៅវារៀងអត់សូវច្បាស់តែអត់អីយើងបើសិនជាយើងចង់ច្បាស់ច្បាស់យើងលាក់ឈ្នះគេទេអញ្ចឹងវាពិបាកអញ្ចឹងយើងលាក់អត់ឈ្នះគេទេហើយកន្លែងនេះបើទូរស័ព្ទយើងខ្លាំងយើងអាចដាក់លើមកបាទខប់ខប់មកលើនឹងហើយកន្លែងនេះក៏អញ្ចឹងដែរបើសិនយើងចង់បានទេសភាពរៀងដិតរៀងផ្ដិតកលរខ្លាំងខ្លាំងគឺយើងគួរតែដាក់នឹងដែរអូខេហ្នឹងហើយដូចជាមិនមានអីច្រើនមកទេហើយកន្លែងនេះគឺជាសំឡេងសម្រាប់បើកបើកសំឡេង music ហើយកន្លែងនេះដូចជាអូខេអានេះ violin voice អីផ្សេងៗហ្នឹងតែតាក់ទងហ្នឹងហើយកន្លែងនេះ theme អូខេអសម្រាប់ក្នុងការយើងនិយាយ theme ផ្សេងៗនិយាយគ្នាលេងលឺទាំងអស់គ្នាហើយអាកន្លែងនេះយើងដាក់នេះក៏បានអូខេឥឡូវខ្ញុំដាក់ទៅនឹងចុះឥឡូវខ្ញុំហាកន្លែងនេះយើងដាក់អានេះកន្លែង so smooth មែនទែនតែបើសិនយើង record ប្រហែលជាអាចមានបញ្ហាខ្លះអូខេអត់អីទេបងប្អូននេះហ្នឹងហើយលេងបានហើយខប់ខប់តែម្ដងអូខេបើសិនយើងអត់ជាសេរីអាហ្នឹងគឺវាអាចមានបញ្ហាចុះខ្ញុំឆ្ងល់ដល់អ្នកលេងរបស់ខ្ញុំនឹងមើលមនុស្សប៉ុណ្ណាណាអីអូខេនឹងវីដេអូមួយនេះសូមបញ្ចប់តែប៉ុណ្ណឹងសូមជួយចុច subscribe ដែលរូកដឹងនឹងជួយ like វីដេអូបើសិនជាពេញចិត្តហ្នឹងបើសិនជាពេញចិត្តរੂអូ Survivor កុំភ្លេច like វីដេអូម្នាក់មួយផងសូមអរគុណសម្រាប់ការតាមដានអរគុណសូមគោរពនិងជម្រាបលា